នៅពេលដែលឃើញមានភ្លើងឆេះផ្ទះឆេះអាគារអីហ្នឹងតើអ្នកគ្រូឃើញគេធ្វើយ៉ាងម៉េចដែរអ្នកគ្រូចាខ្ញុំឃើញគេប្រើឡានទឹកបាញ់ពន្លត់គេមានឡានទឹកចាបាទចុះបើនៅពេលនោះខ្ញុំពេលខ្លះខ្ញុំឃើញគេមានធុងក្រហមចាហើយគេយកធុងក្រហមហ្នឹងទៅធុងក្រហមហ្នឹងមានស្មាន់ចាហើយគេបាញ់ទៅលើភ្លើងហ្នឹងចាតើអ្នកគ្រូដឹងថានៅក្នុងធុងហ្នឹងគេដាក់ស្មាន់អីដែរចាក្នុងក្នុងធុងគេប្រើអូស្មាន់យ៉ាងតែខ្ញុំមិនដឹងថាអូស្មាន់អីឯងតើគូស្គាល់ទេបាទតាមពិតនៅក្នុងធុងហ្នឹងគឺគេដាក់អូស្មាន់ម្យ៉ាងដែលគេឲ្យឈ្មោះថាអូស្មាន់កាបូនិកចាឬគេហៅម្យ៉ាងទៀតថាកាបូនឌីអុកស៊ីតចាចាលោកគ្រូអញ្ចឹងដើម្បីដឹងថាអូស្មាន់កាបូនិកហ្នឹងជាអូស្មាន់ម្យ៉ាងសម្រាប់ពន្លត់ភ្លើងអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់យកពិសោធន៍មួយមកបង្ហាញអ្នកគ្រូចាចាបាទអញ្ចឹងពិសោធន៍ហ្នឹងយើងមានសម្ភារៈទាំងអស់ហ្នឹងណាតែនេះអញ្ចឹងខ្ញុំមានកៅមួយហើយខ្ញុំបិទទៀនជាស្រេចហើយនៅក្នុងហ្នឹងខ្ញុំដាក់ទៀន4ដើមដែលមានកម្ពស់ខុសៗគ្នាចាចាលោកគ្រូបាទហើយអានេះម្សៅសូដាចាម្សៅសូដាហ្នឹងគឺជាសូដ្យូមប៊ីកាបូណាតចាចាលោកគ្រូហើយនេះគឺជាទឹកខ្មេះចាបាទទឹកខ្មេះហ្នឹងដែលឲ្យឈ្មោះថាអាស៊ីតអាសេទិកចាបាទហើយនេះជាគុះចាហើយដែលសារពិសោធន៍ហ្នឹងយើងប្រើអាស៊ីតអញ្ចឹងហើយអាស៊ីតមានក្លិនឈួលចាបាទបើមានក្លិនឈួលអញ្ចឹងយើងនៅពេលធ្វើពិសោធន៍យើងពាក់ម៉ាស់ចាចាអញ្ចឹងនៅពេលហ្នឹងខ្ញុំចង់បង្ហាញពីដំណើរការពិសោធន៍ឲ្យអ្នកគ្រូធ្វើតែម្ដងចាចាបាទអញ្ចឹងជាដំបូងខ្ញុំចង់ឲ្យអ្នកគ្រូធ្វើពិសោធន៍ហើយដំបូងអ្នកគ្រូយកម្សៅសូដាហ្នឹងដាក់ទៅក្នុងកៅហ្នឹងប្រហែលជា2ស្លាបព្រាចាចាបាទហើយអ្នកគ្រូអាចយកមកក្លុកវាអញ្ចឹងទៅឲ្យវាស្មើម្សៅហ្នឹងវានៅបាតកៅស្មើចាចាហើយបន្តមកអ្នកគ្រូយកទឹកខ្មេះនេះចាក់ទៅក្នុងកៅហ្នឹងចាបាទប៉ុន្តែមុននឹងចាក់ទឹកខ្មេះអ្នកគ្រូអុជទៀនឲ្យចាចាដើម្បីយើងចាក់ទឹកខ្មេះទៅចង់ដឹងថាតើនៅក្នុងប្រតិកម្មគីមីហ្នឹងអូស្មាន់ដែលកើតឡើងហ្នឹងជាអូស្មាន់កាបូនិកតើវាអាចផលិតភ្លើងហ្នឹងបានដែរឬមួយយ៉ាងណាចាចាអញ្ចឹងអ្នកគ្រូអាចធ្វើចង់ចាប់ដើមហ្នឹងគ្រូបាទចាអញ្ចឹងមុនដំបូងយើងប្រាំសៅសដាបាទចាពីស្លាបព្រាដាក់ថែមតិចទៀតបានចាបាទហើយបាយវាស្មើបាយវាស្មើតាប់មកទៀតអត់ទៀនអត់ទៀនតោះមកយើងប្រើទឹកខ្មេះបាទទឹកខ្មេះប៉ុន្តែសិនពាក់ម៉ាស់ព្រោះអាស៊ីតមានក្លិនឈួលចាទឹកខ្មេះនេះយើងចាក់ប៉ុន្មានដែរប្រពូតែយើងចាក់រៀងឲ្យវាលិចអាម្សៅហ្នឹងទៅចាតិចទៀតតិចទៀតអើចាបាទពេលហ្នឹងអ្នកគ្រូសង្កេតឃើញអីដែរអញ្ចឹងចាសង្កេតឃើញទៀនរត់អស់លីងតែប៉ុន្តែនៅពេលហ្នឹងយើងសង្កេតឃើញថាទៀនដែលទៀបនោះវារលត់មុនចាចាអញ្ចឹងនៅកន្លែងហ្នឹងយើងបញ្ជាក់ឃើញថាអូស្មាន់កាបូនិកហ្នឹងគឺជាអូស្មាន់ម្យ៉ាង
ដែលអាចបន្លត់ភ្លើងបានមែនចាចាលោកគ្រូនៅក្នុងពិសោធន៍ហ្នឹងហេតុអីបានជាអ្នកគ្រូសង្កេតឃើញថាទៀនហ្នឹងរលត់ពីទៀបទៅខ្ពស់តតគ្នាអញ្ចឹងចាបានជាទៀនវារលត់ពីទៀបទៅខ្ពស់តតគ្នាដោយសារកាបូនឌីអុកស៊ីតនេះវាមានដង់ស៊ីតេធំជាងខ្យល់ចាហើយចំណុចមួយទៀតពេលប្រតិកម្មកើតឡើងហ្នឹងកាបូនឌីអុកស៊ីតហ្នឹងវាបានរុញខ្យល់ខាងក្នុងកែវនេះមកខាងក្រៅអញ្ចឹងធ្វើឲ្យទៀនហ្នឹងរលត់អាទៀបមុនបន្ទាប់មកបានទៀបទៅខ្ពស់ចាអញ្ចឹងនៅក្នុងហ្នឹងយើងឃើញថាក្នុងពិសោធន៍របស់យើងអានេះគឺជាសូដ្យូមប៊ីកាបូណាតហើយអានេះគឺជាអាស៊ីតអាសេទិកចាចាអញ្ចឹងនៅពេលហ្នឹងតើអ្នកគ្រូអាចទៅសេសម័យការបង្ហាញខ្ញុំបានទេអញ្ចឹងចាបានអញ្ចឹងគ្រូអាចសេសម័យការប្រតិកម្មគីមីដែលកើតមានឡើងចាចាចាំទទួលបានសើដាចាចាសម័យកាលកើតឡើងបែបហ្នឹងចាអញ្ចឹងឆ្លងតាមការពិសោធន៍របស់យើងហ្នឹងគ្រូអញ្ចឹងហេតុអ្វីបានជាគេយកស្មានកាបូនិកហ្នឹងទៅបន្លត់ភ្លើងចាតាមខ្ញុំរៀនកន្លងមកបានជាគេយកស្មានកាបូនិកហ្នឹងទៅបន្លត់ភ្លើងដោយសារអូស្មានកាបូនិកហ្នឹងមិនត្រលទ្រង់ចំហេះបាទអូស្មានកាបូនិកគឺជាស្មានម្យ៉ាងមិនត្រលទ្រង់ចំហេះចាអញ្ចឹងបើយើងសរុបទៅយើងអាចឃើញថាអូស្មានកាបូនិកហ្នឹងគឺជាអូស្មានម្យ៉ាងដែលគេប្រើសម្រាប់ទៅបន្លត់ភ្លើងតែម្ដងចាចាចា៎អ្នកគ្រូតើសប្ដថ្ងៃនេះអ្នកគ្រូធ្លាប់ប្រើអាកុលដែរឬទេចា៎ខ្ញុំប្រើវាសម្រាប់លាងរបួសចា៎សម្រាប់លាងរបួសក្រៅពីលាងរបួសក្នុងទីពិសោធន៍តើអ្នកគ្រូធ្លាប់ធ្វើអ្វីទៀតខ្ញុំប្រើអាកុលក្នុងទីពិសោធន៍គឺប្រើវាសម្រាប់ជាសារធាតុឆេះជាសារធាតុឆេះចា៎អញ្ចឹងអ្នកគ្រូដឹងថាអាកុលគឺជាធាតុឆេះចុះបើសិនណាជាខ្ញុំនឹងចង់យកกระดาษមួយសន្លឹកជ្រលក់ទៅក្នុងអាកុលហើយដបតើអ្នកគ្រូគិតថាឆេះដែរឬទេខ្ញុំគិតថាបើសិនជាអ្នកគ្រូយកกระดาษហ្នឹងជ្រលក់ក្នុងអកលกระดาษហ្នឹងដុតទៅនឹងឆេះចាដុតទៅនឹងឆេះចាឥឡូវនេះបើសិនណាជាខ្ញុំចង់បន្ថែមទឹកទៅលើអកលវិញចាបន្ថែមទឹកទៅក្នុងអកលហើយខ្ញុំនឹងយកกระดาษមកជ្រលក់រួចថាឲ្យអ្នកគ្រូដុតតើអ្នកគ្រូគិតយ៉ាងម៉េចដែរខ្ញុំគិតថាវាអត់ឆេះទេពួកអីដោយសារវាមានទឹកអញ្ចឹងអ្នកគ្រូគិតថាអត់ឆេះទេចាចាព្រោះថាមានទឹកអញ្ចឹងដើម្បីឃើញច្បាស់គឺយើងនឹងធ្វើពិសោធន៍បង្ហាញតែម្ដងចាអញ្ចឹងយើងមើលថាយើងមានសម្ភារៈអ្វីខ្លះគឺយើងមានក្រដាសតុបត្រៀមសម្រាប់ដុតមានដង្កៀបសម្រាប់ចាប់ក្រដាសនៅពេលយើងដុតចាមានឈើគូសហើយយើងមានកែវទឹកដែលយើងវាល់មាត្រវាហើយគឺមាន100មីលីលីត្រចានឹងអាកុល100មីលីលីត្រហើយនេះគឺជាទឹកលាយជាមួយនឹងអាកុលចាលាយបញ្ចូលគ្នាមួយមុខ50មីលីលីត្រគឺស្មើនឹង100មីលីលីត្រដែលសារ៉ាងនេះគឺយើងប្រើសារ៉ាងនេះសម្រាប់វាល់រួចហើយហើយយើងមានទៀនសម្រាប់ដុតចាគឺអំបិលនេះយើងប្រើសម្រាប់ដាក់ក្នុងកែវទី3គឺលបាយលាយអាកុលជាមួយនឹងទឹកចាចាដូច្នេះយើងចាប់ដើមធ្វើពិសោធន៍ដោយយកกระดาษនឹងដុតដោយផ្ទាល់សិនចាចាចាអញ្ចឹងអ្នកគ្រូចាប់ដើមធ្វើ
ចាពេលហ្នឹងឃើញដុតឆេះអស់ហើយនៅឆេះអស់ហើយចាអញ្ចឹងអ្នកគ្រូយកសម្ភារៈមកសម្រាប់ដាក់កណ្ដាស់ដែលយើងដុតហើយលាក់ចាំងទៅទៀតចុះពិសោធន៍ទី2ទៅធ្វើចាពិសោធន៍ទី2គឺយើងត្រូវយកកណ្ដាស់ជ្រលក់ជាមួយនឹងទឹកចាហើយរួចយើងដុតចាតែពេលហ្នឹងអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរខុសពីกระดาษមុនទេចាខ្ញុំដុតទៅប៉ុន្តែกระดาษរបស់យើងគឺអត់ឆេះទេចាគឺវាអត់ឆេះទេដោយសារអីបានវាមិនឆេះអ្នកគ្រូដោយសារវាសើមដោយទឹកចាអញ្ចឹងអ្នកគ្រូសង្កេតឃើញថាវាសើមដោយទឹកបានមិនឆេះចាវាអត់ឆេះចាអញ្ចឹងឥឡូវអ្នកគ្រូដាក់ចោលរួចហើយយកกระดาษហ្នឹងជ្រលក់នឹងកែវទី2គឺកែវអកលចឹងយើងមើលទៅឃើញតែឆេះល្អណាស់ក្តៅឆេះអស់ហើយឃើញតែឆេះអស់ហើយណាចាចាអញ្ចឹងឥឡូវនេះអ្នកគ្រូនឹងយកกระดาษមកចលក់នឹងកៅទី3ដែលមានលបាយអាកុលនឹងទឹកប៉ុន្តែខ្ញុំត្រូវការបន្ថែមអំបិលចូលទៅក្នុងនឹងសិនដើម្បីឲ្យយើងងាយស្រួលសង្កេតមើលពណ៌មើលអណ្ដាតភ្លើងពណ៌អណ្ដាតភ្លើងតើវាចេញយ៉ាងដូចម្ដេចចាតើវាឆេះដែរឬទេបើសិនជាវាឆេះគឺយើងងាយសង្កេតមើលមកអ្នកគ្រូធ្វើមកអូពេលយើងដាក់បាយអំបិលជាមួយនឹងទឹកហ្នឹងយើងដុតទៅกระดาษរបស់យើងឆេះប៉ុន្តែបន្ទាប់ពីឆេះចប់ទៅគឺกระดาษរបស់យើងនៅដដែលចាតើអ្នកគ្រូមានឆ្ងល់ទៅថាហេតុអ្វីបានជាវាអញ្ចឹងខ្ញុំឆ្ងល់ដែរអ្នកគ្រូអាចបកស្រាយប្រាប់ខ្ញុំបានទេតែអញ្ចឹងយើងឃើញថាกระดาษហ្នឹងវាឆេះចេញជាអណ្ដាតភ្លើងចាប៉ុន្តែវាមិនឆេះกระดาษទេចាចាជឿការទៅឆេះចេញជាអណ្ដាតភ្លើងគឺបណ្ដាលមកពីអាកុលចាគឺអកលវាឆេះប៉ុន្តែដោយសារกระดาษហ្នឹងវាត្រូវសើមជោកដោយទឹកដូច្នេះហើយពេលដែលអកលហ្នឹងវាឆេះជាអកលអស់ហើយធ្វើឲ្យกระดาษហ្នឹងវានៅសើមដោយទឹកគឺវាមិនអាចឆេះតទៅទៀតបានទេចាអ្នកគ្រូចូលចិត្តញ៉ាំផ្លែឈើរសជាតិយ៉ាងម៉េចដែរ
ចូលចិត្តញ៉ាំផ្លែឈើរសជាតិជូរផ្អែមជូរអែមចាចាអ្នកគ្រូមានដឹងទេថាផ្លែឈើដែលមានរសជាតិជូរតើវាជាជាតិរបស់អ្វីចាមានជាតិអាស៊ីតមានជាតិអាស៊ីតចាអញ្ចឹងចំពោះផ្លែឈើឬក៏ម្ហូបអាហារផ្សេងទៀតដែលមានរសជាតិជូរយើងដឹងថាអាស៊ីតតាមរយៈការញ៉ាំប៉ុន្តែរបស់ប្រើប្រាស់មួយចំនួនដែលយើងមិនអាចញ៉ាំបានយើងមិនអាចសង្កល់ថាជាអាស៊ីតឬបាក់បានទេមិនអញ្ចឹងទេអ្នកគ្រូចាដូច្នេះថ្ងៃនេះខ្ញុំនឹងលើកយកពិសោធន៍មួយបង្ហាញគឺនិយាយពីតេស្តលក្ខណៈបាសនិងអាស៊ីតនៃសារធាតុមួយចំនួនដែលនៅក្នុងនោះសម្ភារៈរបស់យើងមានទឹកក្រូចឆ្មារទឹកខ្មេះសូដ្យូមសាប៊ូលាងបង្គន់សូដ្យូមម្សៅសូដាសូដ្យូមស៊ូតបំពង់សាកចំនួន5ជើងតម្រូវបំពង់សាកកៅបេសែស្ពៃក្តោបតែខ្ញុំបានហាន់រួចជាស្រេចចឹងហើយទឹកចំនួន150មីលីលីត្របន្ទះអាមញ៉ងចង្ក្រានហ្គាសជីឡាវក្រដាសច្រោះ28បន្តក់និងសារ៉ាងចំនួន5ហើយចំពោះដំណើរការពិសោធន៍ហ្នឹងដំបូងគឺយើងត្រូវបង្កើតសារធាតុបន្ទាល់ឬក៏យើងហៅថាអង្គធាតុចង្អុលពណ៌ដោយយើងត្រូវចាប់ដាំដាំទឹករបស់យើងដែលមាននៅក្នុងកែវបេសាំងស្រាប់ដាំរហូតដល់វាពុះបន្ទាប់មកទៀតគឺយើងយកស្ពៃក្តោបដែលយើងបានហាន់រួចជាស្រេចនេះដាក់ចូលក្នុងហ្នឹងហើយយើងបិទភ្លើងភ្លាមពេលទឹកពុះណាគ្រូចាពេលទឹកពុះចាឥឡូវទឹកយើងចាប់ដាំពុះហើយអ្នកគ្រូអាចដាក់ស្ពៃនឹងចូលបានដាក់ទាំងអស់ឬមកយ៉ាងម៉េចអ្នកគ្រូដាក់ទាំងអស់ក៏បានដល់បែរឆាប់ឡើងពណ៌ចាអ្នកគ្រូឈុំអានឹងចាំអាចត្រូវទុករយៈពេលប្រហែលនាទីអ្នកគ្រូយើងអត់កំណត់នាទីប៉ុន្តែយើងទុកឲ្យវាត្រជាក់ទុកឲ្យត្រជាក់បន្តិចចាចាអញ្ចឹងពេលដែលយើងបានពណ៌វាហើយតើយើងត្រូវធ្វើដូចម្តេចទៀតនៅពេលដែលយើងទុកឲ្យវាត្រជាក់ហើយយើងត្រូវប្រើជីឡាយនេះហើយនឹងកាបេសៀមួយដែលខ្ញុំយកមកអត់មានដាក់អីនេះយើងដាក់បែបនេះហើយយើងដាក់ក្រដាសច្រោះពីលើជីឡាយរបស់យើងបន្ទាប់មកគឺយើងចាក់យើងប្រើវាគឺសម្រាប់ច្រោះចាសម្រាប់ច្រោះទឹកស្ពៃក្តោបដែលយើងធ្វើនឹងយល់ទេគ្រូចាយល់សូសចុងរបស់យើងយើងទៅចាក់តិចអញ្ចឹងអ្នកគ្រូចាប់ដើមច្រោះហើយមកអ្នកគ្រូមកខាងនេះThank you.
ចាចាំបន្តមកទៀតយើងត្រូវធ្វើយ៉ាងម៉េចទៀតអ្នកគ្រូបន្តមកទៀតអ្នកគ្រូត្រូវបូមសូចុងខាងនេះដែលខ្ញុំរៀបចំហ្នឹងចំនួន6មីលីលីត្រចូលទៅក្នុងបំពង់សាកនីមួយនីមួយចាចាឥឡូវខ្ញុំយកបានសូលូសិនទាំងអស់ដាក់ក្នុងបំពង់សាកទាំង5ហើយអញ្ចឹងអ្នកគ្រូចង់ឲ្យខ្ញុំធ្វើអ្វីទៀតចាឥឡូវអ្នកគ្រូសាកយកពី8បន្ទាត់នេះបូមបឺតយកសាធិតបន្ទាត់ដែលយើងធ្វើហើយហ្នឹងដាក់ចូលក្នុងបំពង់សាកមួយមួយចំនួន3តំណក់ចាចាឥឡូវអ្នកគ្រូសង្កេតឃើញពណ៌ខុសៗគ្នាប៉ុន្តែអ្នកគ្រូអាចយកវាមកកន្លុកសាកមើលតើពណ៌របស់វានឹងប្រែប្រួលទៀតឬក៏នៅតែពណ៌នឹងដដែលចាអញ្ចឹងខ្ញុំធ្វើមើលណាចឹងអញ្ចឹងឃើញថាវានៅមានពណ៌លឿងចាចាសូលូសិនទី1ហើយសូលូសិនទី2ទៀតចឹងឃើញពណ៌រៀងខៀវចាស់ចាហើយ solution ទី3ចាមើលទៅពណ៌ក្រហមចាអញ្ចឹង solution ទី4ឃើញពណ៌ចាស់ជាងគេក្រហមហ្នឹងតែក្រហមចាស់
ហើយសូលូសិនទី5នេះពេលដែលយើងក្លុកទៅយើងសង្កេតឃើញថាពណ៌វារៀងស្រាលជាងគេចាចាក្រហមរៀងស្រាលចាអញ្ចឹងត្រឡប់ពីដើមទៅដើមវិញអ្នកគ្រូប្រាប់ខ្ញុំថាចំពោះរបស់ដែលយើងអាចញ៉ាំបានដែលមានរសជាតិជូរយើងចាត់ទុកវាជាអាស៊ីតចា៎អ្នកគ្រូនៅក្នុងសូលូសិននេះគឺខ្ញុំយករបស់មួយដែលតកតងរបស់ញ៉ាំដែរគឺក្រូចឆ្មាអញ្ចឹងហ៎ចា៎ចា៎អញ្ចឹងអ្នកគ្រូឃើញថាទឹកក្រូចឆ្មានៅពេលដែលយើងដាក់អង្គធាតុចង្អុលពណ៌ឬក៏សារធាតុបន្ទាល់ដែលយើងធ្វើហើយហ្នឹងពណ៌របស់វាឡើងពណ៌អីគឺពណ៌ការឈូងចាក៏ក្រហមស្រាលចា៎អញ្ចឹងនៅក្នុងកំពង់សាក2ទៀតអ្នកគ្រូអាចសន្ឋានបានថាវាជាអាស៊ីតឬក៏មិនមែនពីនេះអ្នកគ្រូចា៎ចា៎ចា៎ពីនេះវាខ្ញុំសង្ឃឹមថាវាជាអាស៊ីតណាស់ដោយសារវាមានលក្ខណៈពណ៌វាគឺស្រដៀងនឹងពណ៌ទឹកក្រូចឆ្មានេះដែរចា៎ចុះចំពោះកំពង់សាក2ទៀតអ្នកគ្រូអាចសន្ឋានបានទេចា៎ចំណាយ2ទៀតដោយសារខ្ញុំអត់ដឹងថាវានឹងសង្កលខុសពីពណ៌ពួកអាស៊ីតអញ្ចឹងតែនេះមិនដឹងថាពណ៌នឹងគេសង្កលថាជាលក្ខណៈរបស់អីទេឥឡូវខ្ញុំមានតារាងមួយសម្រាប់ឲ្យអ្នកគ្រូផ្ទៀងផ្ទាត់ថាតើកំពង់សាក2ទៀតហ្នឹងគឺជាអាស៊ីតឬក៏មិនមែនចា៎អញ្ចឹងតារាងនេះគឺបញ្ជាក់ពីតម្លៃ pH និងពណ៌របស់សូលូសិនអញ្ចឹងនៅពេលដែល pH របស់សូលូសិនមួយមានតម្លៃស្មើ2ពណ៌របស់វានៅពេលដែលយើងប្រើទឹកស្ពេកក្តោបស្វាយហ្នឹងពណ៌របស់វាគឺប្រែជាពណ៌ក្រហមហើយនៅពេលដែលសូលូសិនរបស់យើងមាន pH ស្មើ4ពណ៌របស់វាគឺពណ៌ស្វាយនៅពេលដែល pH របស់សូលូសិននោះមានតម្លៃស្មើនឹង6ពណ៌របស់វាគឺពណ៌ខៀវចាស់នៅពេលដែលសូលូសិនមាន pH ស្មើនឹង8ពណ៌របស់វាគឺពណ៌ខៀវចំណែកឯសូលូសិននោះមាន pH ស្មើ10ពណ៌របស់វាគឺពណ៌បៃតងឬក៏ពណ៌ខៀវចំណែកឯសូលូសិននោះមាន pH 12ឬក៏12ឡើងទៅពណ៌របស់វាគឺពណ៌បៃតងឬក៏ពណ៌លឿងចា៎អញ្ចឹងអ្នកគ្រូអាចផ្ទៀងផ្ទាត់បានទេថាតើសូលូសិន3យើងរៀបចំគឺទឹកក្រូចឆ្មាទឹកខ្មេះហើយនឹងសូលូសិនសាប៊ូលាងបង្គន់ហ្នឹងតើ pH របស់យើងនឹងស្ថិតនៅចន្លោះតម្លៃប៉ុន្មានទៅចាអញ្ចឹង pH នេះ3នេះណាចាចា3នេះគឺខ្ញុំសង្កល់ឃើញថាវាគឺមានតម្លៃពី2ឡើងទៅចាអញ្ចឹងតម្លៃ pH របស់វាគឺប្រហែល2ចាតាមដូច្នេះខ្ញុំសង្កេតឃើញថាពណ៌សូលូសិនទាំង3នេះដែលមានពណ៌ក្រហមរបៀបនេះចាខ្ញុំសង្កេតឃើញខ្ញុំអាចសន្និដ្ឋានបានថាវាមានតម្លៃ pH ប្រហែលជា2ចាដោយសារវាមានពណ៌ក្រហមចាហើយចំណែក2ទៀតចាសូលូសិនមួយនេះគឺតាមខ្ញុំពិនិត្យមើលទៅវាមិនមែនដូចជាពណ៌ខៀវចាស់ទេវាទៅជាពណ៌បៃតងខៀវចាអញ្ចឹងខ្ញុំអាចសន្និដ្ឋានថាវានេះគឺមានរង្វាស់ pH ស្មើនឹង10ចាហើយសូលូសិនមួយនេះទៀតគឺវាមានពណ៌លឿងចាវាមានពណ៌លឿងអញ្ចឹង pH របស់វាឡើងទៅដល់12ចាតាមការសង្កេតចាអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់អ្នកគ្រូមួយផងដែរអំពីលក្ខណៈរបស់អាស៊ីតឬក៏បាសអញ្ចឹងនៅពេលដែល pH របស់សូលូសិនមួយនៅចន្លោះពី1រហូតដល់6មានន័យថាតូចជាង7អញ្ចឹងយើងចាត់ទុកវាជាសូលូសិនអាស៊ីតប៉ុន្តែនៅពេលដែលសូលូសិនមួយដែលមាន pH ធំជាង7រហូតដល់14អញ្ចឹងសូលូសិននោះយើងចាត់ទុកជាបាសអញ្ចឹងអ្នកគ្រូអាចសន្និដ្ឋានបានទេសូលូសិន2ដែលនៅក្នុងកំពង់សាកអត់មានពណ៌ក្រហមដូចសូលូសិន3ខាងនេះវាជាអីចាអញ្ចឹងបើអ្នកគ្រូបានប្រាប់ខ្ញុំអំបញ្ញមិញខ្ញុំអាចសន្និដ្ឋានបានថាសូលូសិន2ដែលវាមិនមែនមានពណ៌ក្រហមនេះវាគឺជាសូលូសិនបាសចាសូលូសិនបាសត្រឹមត្រូវណាអ្នកគ្រូចាអញ្ចឹងក្រៅពីធាតុបន្ទាល់ដែលយើងប្រើជាលក្ខណៈជាសូលូសិនបែបនេះគឺយើងអាចបង្កើតជាក្រដាស់ pH 1ដោយយើងកាត់ចុះក្រដាស់ A4 ក្រដាស់រ៉ាមរបស់យើងហ្នឹងកាត់វាជាបំណែកតូចៗទៅហើយយើងយកវាជ្រលក់ក្នុង
ធាតុបន្ទាប់របស់យើងបន្ទាប់មកគឺយើងយកវាទៅហាលថ្ងៃឲ្យស្ងួតហើយយើងអាចយកវាមកប្រើដោយជ្រលក់នៅក្នុងសួនចុងដែលយើងចង់ធ្វើតេស្តតែម្ដងចា៎យើងអាចប្រើតាមវិធីនេះជំនួសបានចា៎ចា៎តែខ្ញុំឆ្ងល់ទៀតអ្នកគ្រូព្រោះយើងឃើញថាស្បែកក្តោបពណ៌ស្វាយនេះពេលដែលយើងឃើញទៅមានពណ៌ស្វាយចា៎យើងអាចប្រើជំនួសបានចា៎ខ្ញុំឃើញមានផ្កាខ្លះដែលមានពណ៌រៀងស្វាយដូចគ្នាតែយើងអាចយកមកជំនួសស្បែកក្តោបនឹងធ្វើបានដែរឬទេចា៎យើងអាចធ្វើបានជាងយើងអាចយកផ្ការំយោលមកធ្វើជាធាតុបន្ទាល់បានប៉ុន្តែគ្រាន់តែផ្ការំយោលនៅពេលដែលយើងយកវាប្រើគឺយើងអត់ប្រើវាស្ងោរបែបនេះទេគឺយើងយកវាត្រាំទៅក្នុងអាកុលត្រាំអាកុលដាក់ភ្លាមភ្លាមឬមួយក៏យើងទុកយូរយើងទុកមួយរយៈរហូតដល់វាចេញពណ៌ដូចយើងដាំក្នុងទឹកក្តៅនោះដែរតើអ្នកគ្រូតើសង្កេតឃើញកន្ត្រៃនេះយ៉ាងដូចម្ដេចដែរចាកន្ត្រៃនេះមានច្រេះឃើញកន្ត្រៃមានច្រេះតើអ្នកគ្រូគិតយ៉ាងម៉េចបានដឹងថាកន្ត្រៃមានច្រេះតើបណ្ដាលមកពីអ្វីចាតាមខ្ញុំដឹងកន្ត្រៃមានច្រេះដោយសារយើងទុកកន្ត្រៃហ្នឹងចោលត្រូវខ្យល់ចាត្រូវនឹងសំណើមទឹកចាអញ្ចឹងយើងថាការឡើងច្រេះនេះគឺបណ្ដាលមកពីការត្រូវខ្យល់ហើយនឹងសំណើមទឹកចាអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកពិសោធន៍មួយដែលតកតងទៅនឹងការឡើងច្រេះដែរចាចាប៉ុន្តែខ្ញុំចង់សួរអ្នកគ្រូបន្តិចថាតើកត្តាអ្វីខ្លះដែលជះឥទ្ធិពលដល់ការឡើងច្រេះនៃដែកចាកត្តាដែលជះឥទ្ធិពលនៃការឡើងច្រេះរបស់ដែកនោះគឺមានដូចជាកត្តាខ្យល់ចាសំណើមនិងកម្ដៅអញ្ចឹងគិតថាកត្តាខ្យល់សំណើមហើយនិងកម្ដៅចាអញ្ចឹងដើម្បីឲ្យដឹងបានច្បាស់លាស់នៃការគិតរបស់អ្នកគ្រូនឹងត្រឹមត្រូវដែរឬទេខ្ញុំនឹងបង្ហាញពិសោធន៍មួយដល់អ្នកគ្រូចាចាអញ្ចឹងយើងមានបំពង់សាក3គឺយើងដាក់នៅក្នុងលក្ខណ្ឌ3ផ្សេងគ្នាចាទី1គឺយើងត្រូវការយកដែកគោលដាក់នៅក្នុងបំពង់សាកនេះដល់អាចមានប្រើអ្វីទេគឺនៅក្នុងខ្យល់ស្ងួនចាទី2គឺយើងត្រូវដាក់ដែកគោលនៅក្នុងបំពង់សាកនេះជាមួយនឹងទឹកក្តៅហើយរួចហើយយើងត្រូវចាក់ប្រេងឆាបន្តិចចាដើម្បីទប់អុកស៊ីសែនកុំឲ្យចូលដល់ទឹកចាហើយទី3គឺយើងត្រូវប្រើទឹកធម្មតាតែម្ដងចាចាអញ្ចឹងយើងប្រើសារ៉ាងនេះគឺដើម្បីវាល់ទឹកចាចាឲ្យវាបានស្មើស្មើគ្នាចាចាដែលយើងងាយស្រួលក្នុងការសង្កេតហើយវាល់ប្រហែលដែរលោកគ្រូទឹកយើងប្រើប្រហែលជា 3.5 មីលីលីត្រអីបានហើយចាចាអញ្ចឹងអ្នកគ្រូចាប់ផ្ដើមធ្វើពិសោធន៍ហ្នឹងយកមកធ្វើអីដែរអ្នកគ្រូចាគឺស្កុតនេះពេលណាដែលយើងដាក់ទឹកហើយយើងដាក់ដែកគោលហើយយើងប្រើស្កុតនេះដើម្បីបတ်បំពង់សាកទាំងអស់កុំឲ្យមានខ្យល់ចេញចូលមកទៀតចាចាអញ្ចឹងអ្នកគ្រូចាប់ផ្ដើមធ្វើពិសោធន៍អញ្ចឹងមុនដំបូងយើងត្រូវដាំទឹកសិនណាអ្នកគ្រូចាអញ្ចឹងអ្នកគ្រូដាំទឹកបន្តិចចាដាំមើលសិនហ្នឹងអញ្ចឹងយើងចាក់ទឹកពាក់កណ្ដាលឬក៏ចាក់ទាំងអស់ណាគ្រូចាក់ពាក់កណ្ដាលបានហើយតើគេយើងដាំរហូតដល់ពុះឬក៏យើងយកត្រឹមដាំក្ដៅទេយើងដាំឲ្យពុះតែម្ដងណាគ្រូហើយដើម្បីកុំឲ្យខាតពេលយូរយើងចាប់ដើមវល់ទឹកនេះដាក់នៅក្នុងបំពង់សាកចាអញ្ចឹងមុនដំបូងយើងអត់ដាក់អីទេយើងដាក់តែដៃគោលនៅក្នុងបំពង់សាកតែរួចយើងប្រើស្កុតបတ်វាអ
ដាក់ចឹងចាំយើងប្រើសារ៉ានេះពណ៌ទឹកដើម្បីដាក់នៅក្នុងនេះចឹងកុំឲ្យខាតពេលវេលាចាំអញ្ចឹងយើងចាប់ដាក់នៅក្នុងចាតាមមកយើងដាក់គោយើងយកដាក់គោយើងសង្កេតមើលទឹកយើងពុះហើយអញ្ចឹងនឹងបាត់ទៅអញ្ចឹងយើងវាត់ទឹកចាហើយយើងវាត់ទឹកនេះទឹកក្តៅយើងដាក់ឲ្យទឹកជាងទឹកត្រជាក់ដើម្បីយើងដាក់ប្រេងឆាអញ្ចឹងយើងវាត់ទឹកជាងអញ្ចឹងយើងដាក់ត្រឹមតែ2ជាងបន្តិចបានទេណាគ្រូអ្នកគ្រូបញ្ចូលយកអស់សិនចាហើយយើងចាំមើលលេខចាយ៉ាងនេះយើងដាក់តែ2ទេណាចាតែមកយើងដាក់ប្រេងឆាហ្មងទៅលោកគ្រូយើងដាក់បន្ថែមធ្វើម៉េចឲ្យបានស្មើកពុះគ្នានឹងទឹកត្រជាក់ដែលយើងដាក់ចឹងអូនេះយើងវាត់ដែរចាំបាត nhi chúng smán tạm đong tới nó lực lu. Dạ. Chúng lực lu chui căn để chúng đảm bài ñom bo về smán khía. Bằng. Chúng thành tích tiếp. Nhi lực lu smán khía nè. Dạ smán hết.តោះមកចឹងយើងបងដាក់គោដដែលណាគ្រូចាយើងដាក់ដាក់គោទៅក្នុងនោះរួចយើងបាត់ចាចាបន្ទាប់ពីយើងពិសោធន៍រួចហើយយើងត្រូវរង់ចាំរយៈពេល2ថ្ងៃដើម្បីសង្កេតមើលលទ្ធផលពិសោធន៍នេះបន្ទាប់ពីទុករយៈពេល2ថ្ងៃក្រោយមកចាអ្នកគ្រូសង្កេតមើលក្នុងបំពង់សាកនីមួយៗតើមានអ្វីកើតឡើងខ្លះចាអូអញ្ចឹងបំពង់សាកដែលយើងដាក់ទឹកនេះចាអញ្ចឹងដូចជាមានច្រេះណាលោកគ្រូទឹកធម្មតាមានច្រេះពណ៌ក្រហមត្នោតចាអញ្ចឹងបំពង់សាកបន្ទាប់មកដែលយើងដាក់ទឹកក្តៅហើយនឹងប្រេងនេះក៏មានច្រេះដែរតែគ្រាន់តែច្រេះរបស់វាមានលក្ខណៈខុសគ្នាត្រង់ហើយយើងដាក់ទឹកធម្មតានេះច្រេះច្រើនជាងតែយើងដាក់ទឹកក្តៅលាយជាមួយខ្លាញ់ច្រេះដែរច្រេះវិញតិចជាងចាមានច្រេះតិចជាងចាំបំពង់សាកមួយទៀតនោះតើអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរចាំបំពង់សាកដែលយើងអត់ដាក់ទឹកនោះ
ចាកំពុងសាក់ដែលមានតែខ្យល់នោះដល់អត់តន់ឃើញមានច្រេះកាត់ឡើងទេចាគឺយើងសង្កេតឃើញអត់មានច្រេះទេចាអញ្ចឹងខ្ញុំចង់ដឹងបន្ទាប់ពីអ្នកគ្រូសង្កេតមើលហើយណាតាមកំពុងសាក់នីមួយនីមួយខ្ញុំចង់ដឹងថាអញ្ចឹងហេតុអ្វីបានជាក្នុងកំពុងសាក់ដែលគោនៅក្នុងកំពុងសាក់នីមួយនីមួយហ្នឹងគឺមានការឡើងច្រេះហ្នឹងខុសផ្លែកគ្នាចាតាមខ្ញុំសង្កេតមើលលទ្ធផលប្រសាទខ្ញុំអាចនិយាយបានថាក្នុងកំពុងសាក់ដែលមានដែលគោឡើងច្រាស់ច្រើននេះនៅក្នុងនោះវាមានទឹកហើយនិងខ្យល់ចាក្នុងខ្យល់ក៏មានអុកស៊ីសែនអញ្ចឹងធ្វើឲ្យដែលគោជើងនោះឡើងច្រាស់បានល្អចាមានឡើងបានច្រើនច្រាស់ហ្នឹងចាចុះកំពុងសាក់មួយទៀតកំពុងសាក់បន្ទាប់នេះអត់ថាច្រាស់កើតឡើងដែរតែតិចជាងកំពុងសាក់ដែលយើងដាក់ទឹកធម្មតាដោយសារក្នុងនេះយើងប្រើខ្លាញ់ខ្លាញ់ហើយនឹងទឹកក្តៅហើយខ្លាញ់នេះវាមិនអាចឲ្យអុកស៊ីសែនចូលទៅដល់ក្នុងទឹកនេះបានច្រើនចាអញ្ចឹងធ្វើឲ្យច្រេះហ្នឹងវាកើតដែរកើតតែតិចតួចចាចាហើយដល់កែវដែលយើងដាក់តែមានតែខ្យល់នេះមានតែអុកស៊ីសែននេះចាហើយវាអត់មានទឹកទេអញ្ចឹងវាឡើងច្រេះដែរតែវាឡើងយឺតមិនមានច្រេះចាចាអូអ្នកគ្រូមានការបកស្រាយនឹងបានច្បាស់លាស់ណាស់ដូច្នេះអ្នកគ្រូអាចធ្វើសន្និដ្ឋានមួយឲ្យបានត្រឹមត្រូវថាតើកតាដែលជះឥទ្ធិពលដល់ការឡើងច្រេះនៃដែកហ្នឹងចាវាតកតងទៅនឹងអ្វីខ្លះសូមអ្នកគ្រូសរុបអញ្ចឹងអាចសរុបមកតាមរយៈពិសោធន៍របស់យើងនេះកតាដែលអាចឲ្យឡើងច្រេះនៃដែកហ្នឹងចាមានកតាទឹកចានិងអុកស៊ីសែននៃខ្យល់អញ្ចឹងគឺវាអាស្រ័យទៅនឹងទឹកចាបានន័យថាមានសំណើមហើយនឹងតកតងទៅនឹងខ្យល់ផងដែរចាចាអញ្ចឹងអ្នកគ្រូអាចសន្និដ្ឋានបានហើយហើយខ្ញុំចង់បញ្ជាក់ទៀតថាសម្ភារៈដែលតកតងទៅនឹងធ្វើពីលោហៈហ្នឹងវាភាគច្រើនច្រើនឡើងច្រើនអញ្ចឹងអ្នកគ្រូត្រូវធ្វើដូចម្ដេចខ្លះដើម្បីការពារលោហៈទាំងអស់នោះកុំឲ្យមានច្រេះចាអញ្ចឹងចាយើងអាចថាសម្ភារៈដែលយើងប្រើពីលោហៈចាដូចជាដែកអញ្ចឹងចាកន្ត្រៃយើងអញ្ចឹងណាគ្រូចាអញ្ចឹងគេអាចប្រើការពៀកុំអោយមានច្រេះនោះយើងអាចលាបថ្នាំថ្នាំពណ៌ថ្នាំពណ៌ចាឬក៏យើងលាបខ្លាញ់វិញចាលាបខ្លាញ់ចាចាអស់ហើយប៉ុណ្ណឹងណាគ្រូចាអាចមានតតទៀតតែចាមានច្រើនតទៀតអញ្ចឹងគឺសម្ភារៈដែលយើងធ្វើពីលោហៈជាពិសេសធ្វើពីដែកហ្នឹងគឺយើងដឹងហើយថាវានឹងទទួលនឹងការច្រេះច្រើននៅពេលណាដែលវាជួបនឹងសំណើមហើយនឹងខ្យល់អញ្ចឹងដើម្បីជៀសវាងកុំឲ្យច្រេះគឺយើងត្រូវរក្សាទុកវាឲ្យបានល្អគឺទីកន្លែងដែលមានដែលស្ងួតចាហើយជាពិសេសគេត្រូវលាបប្រេងឬខ្លាញ់ចាហើយនឹងគេលាបថ្នាំឲ្យជាដើមចាអ្នកគ្រូសប្តាហ៍នេះដូចជាសម្ភារៈដែលយើងធ្វើពីលោហៈចាបាទបើសិនយើងទុកចោលហាភ្លៀងហាខ្យល់អីហ្នឹងតើនឹងមានអ្វីកើតឡើងទៅលើសម្ភារៈទាំងនោះចាខ្ញុំសង្កេតឃើញមានច្រេះមានច្រេះកើតឡើងចាចាអ្នកគ្រូធ្វើម៉េចឲ្យសម្អាតច្រេះទាំងនឹងចេញពីអីសម្ភារៈរបស់យើងចាខ្ញុំគោលអីខ្ញុំយកกระดาษខាត់តែខាត់លើសម្ភារៈដែលមានច្រេះហ្នឹងណាលោកគ្រូចាអញ្ចឹងអ្នកគ្រូយកក្តារខាត់មកខាត់ចាយូរអញ្ចឹងចាអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់បង្ហាញពិសោធន៍មួយចាដូចជាសម្ភារៈរបស់យើងអញ្ចឹងវាច្រេះកើតឡើងអញ្ចឹង
យើងអាចសម្អាតតាមវិធីផ្សេងដោយបាច់ប្រើក្រដាសខាត់ទេចាអញ្ចឹងនៅក្នុងហ្នឹងមានសូលចុង3ព្រោះចង់ដឹងថាសូលចុងនឹងមួយណាសម្អាតបានលឿនជាងគេចាចាអានេះសូលចុងនេះទឹកលាងមង្គលហើយខ្ញុំមានទឹកខ្មេះហើយនឹងភេសជ្ជៈកូកាកូឡាចាអញ្ចឹងនៅក្នុងភេសជ្ជៈនេះក៏អ្នកគ្រូអត់ដឹងថាមានអីខ្លះទេចាចាអញ្ចឹងចាបាទអញ្ចឹងខ្ញុំដាក់ឲ្យអ្នកគ្រូយកដីកូលហ្នឹងមកដាក់ក្នុងកែវមួយមួយហ្នឹងចាហើយយើងចាំមើលសង្កេតទាំងអស់គ្នាថាតើនឹងមានអ្វីកើតឡើងទៅលើដីកូលយើងដែលមានច្រេះហ្នឹងចាបាទអញ្ចឹងដីកូលហ្នឹងយើងមើលណាមានច្រេះមានច្រេះកើតឡើងចាអញ្ចឹងអ្នកគ្រូអាចយកវាមកដាក់ក្នុងកែវមួយមួយហ្នឹងឲ្យខ្ញុំចាឡើងចាប់ដើមណាបាទចាប់ដើមដាក់មកក្នុងនេះបាទចឹងខ្ញុំដាក់កូកាមុនចាបាទដាក់នេះមួយទៀតចាអ្នកគ្រូដាក់នេះចូលមួយទៀតចាហើយដាក់ប្រហែលនាទីដែរគ្រូហើយខ្ញុំទុកមើលវាប្រហែលជា5នាទីចាហើយយើងចាំមើលអាដីកូលហ្នឹងថាតើវាមានអ្វីកើតឡើងចាហើយអ្នកគ្រូមើលនៅក្នុងភេសជ្ជៈកូកាកូឡាយើងឃើញនៅក្នុងនៅដីកូលចាឃើញមានពពុះហ៎ចាឃើញមានពពុះតោងក្នុងផ្ទៃដីគោលគូអញ្ចឹងឥឡូវអ្នកគ្រូមើលសង្កេតកៅទាំង3ហ្នឹងថាតើវាខុសប្លែកពីមុនយ៉ាងម៉េចឥឡូវចាមានលក្ខណៈខុសប្លែកពីមុននេះដូចជាសូលចុងសាប៊ូលាងបង្គន់កាមុនប្រតិកម្មមានពណ៌ផ្កាឈូកផ្កាឈូកចាតើឥឡូវបើប្រែជាពណ៌លឿងតើមូលហេតុអីលោកគ្រូអាហ្នឹងដោយសារដីគោលយើងដាក់ចូលទៅច្រេះចាហើយអាទឹកលាងបង្គន់ហ្នឹងមានអាស៊ីតខ្លរីត្រិចនៅក្នុងហ្នឹងគេដាក់កំហាប់21% ចាចាលោកគ្រូអញ្ចឹងវាមានប្រតិកម្មជាមួយច្រេះដែកហ្នឹងចាអញ្ចឹងអ្នកគ្រូអាចលើកដីគោលយកមកមើលបានទេបានលោកគ្រូអញ្ចឹងចាប់តាមចាប់បងគ្រូបាទចាអូដីគោលយើងស្អាតអត់មានច្រៃហ្នឹងតិចអានឹងសណាចាដល់សបានស្អាតអាហ្នឹងនៅក្នុងទឹកលាងមង្គលណាក្នុងទឹកលាងមង្គលហ្នឹងមានជាតិអាស៊ីតណាគ្រូដោយសារមានអាស៊ីតខ្លរីត្រិចនៅក្នុងហ្នឹងធ្វើឲ្យដៃគោវាមានប្រតិកម្មចាបើទុកយូរតិចទៀតវាអាចប្រតិកម្មមួយដៃនឹងទៀតចាចាអ
ឹងគ្រូអាចចាប់ចេញពីទឹកខ្មេះមួយទៀតបានទេបានគ្រូចាអើគ្រូមើលប៉ុន្តែមិនសូវស្អាតដូចនៅក្នុងទឹកទាំងគុណទេចាចាវានៅរឿងមានចេះបន្តិចបន្តិចចាអញ្ចឹងអានឹងយើងដាក់តាមតរយៈពេលខ្លីទេបើមិនយើងប្រើពេលយូរបែបហើយជាអាចអស់ចាចាគ្រូអញ្ចឹងគ្រូចាប់នៅក្នុងកោការមួយទៀតតើវាយ៉ាងម៉េចដែរកោការក្នុងកោការនេះគ្រូមើលមើលយ៉ាងម៉េចដែរចាវាស្អាតច្រេះដែរតែគ្រាន់តែថាវានៅខ្លះចាប៉ុន្តែក៏ស្អាតដែរណាចាចាបើយើងប្រើពេលយូរជាងនឹងតិចទៀតតែជាអាចអស់ច្រេះចាចាអញ្ចឹងយើងដាក់ឲ្យវានៅស្ងៀមបើមិនយើងមានទៅប៉ះវាប្រហែលជាវាអាចស្អាតជាងនឹងចាចាគ្រូចុះលោកគ្រូនៅក្នុងកោការកលាំងមានចិត្តអីទៅបានជាធ្វើឲ្យដៃគោលយើងនោះស្អាតច្រេះដែរអញ្ចឹងអ្នកគ្រូអត់តន់ដឹងថានៅក្នុងកោការកូឡាហ្នឹងគេផ្សំឡើងពីអ្វីខ្លះហ៎ចាតែអ្នកគ្រូញ៉ាំទៅមានដឹងថារសជាតិយ៉ាងម៉េចដែរចាមានរសជាតិជូរហើយផ្អែមមានជូរហើយផ្អែមចាអញ្ចឹងនៅក្នុងហ្នឹងយើងអាចសន្និដ្ឋានថារសជាតិផ្អែមហើយមានស្ករអីយ៉ាងចាបាទអញ្ចឹងនៅក្នុងកោការកូឡាហ្នឹងបើសិនយើងមើលនៅក្នុងសបកកំប៉ុងគឺគេមានជាតិផ្សំមួយទៀតគឺអាស៊ីតផូស្វ័រិកចាបាទនៅក្នុងសំបកកំប៉ុងហ្នឹងគេដាក់ឲ្យយើងមើលណាគឺអាស៊ីតផូស្វ័រិកនៅក្នុងហ្នឹងដែលមានតម្លៃ pH របស់វាស្មើនឹង 3.4 ចាបាទចាអញ្ចឹងហើយបានយើងដាក់ដេកូលដែលមានច្រេះហ្នឹងធ្វើឲ្យដេកូលរបស់យើងហ្នឹងស្អាតចាចាដោយសារវាមានប្រតិកម្មអាច្រេះដែកហ្នឹងជាមួយនឹងអាស៊ីតផូស្វ័រិកហ្នឹងចាចាគ្រូអញ្ចឹងនៅពេលដែលអ្នកគ្រូទិញកូកាកូឡាហ្នឹងឲ្យកូនញ៉ាំចាអ្នកគ្រូត្រូវតែឲ្យកូនយើងដោះថ្មិញចេញភ្លាមចាពីព្រោះក្រោយពីញ៉ាំហើយក្រោយពីញ៉ាំហើយចាព្រោះកូកាហ្នឹងវាមានអាស៊ីតផូស្វ័រិកហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់ថ្មិញយើងទៀតចាចាបាទអរគុណអ្នកគ្រូធ្លាប់ដាក់ម្សៅសាប៊ូក្នុងបាតដៃហើយយកវាទៅជ្រលក់ក្នុងទឹកឯងចាធ្លាប់អ្នកគ្រូចានៅពេលដែលអ្នកគ្រូយកម្សៅសាប៊ូដាក់ក្នុងទឹកតើអ្នកគ្រូមានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍ថាក្តៅបាតដៃយើងក្តៅតែម្ដងចាថ្ងៃនេះខ្ញុំនឹងលើកយកពិសោធន៍មួយអំពីប្រតិកម្មបញ្ចេញកម្ដៅដែលនៅក្នុងនោះសម្ភារៈដែលយើងប្រើមានអាស៊ីតក្លូរីដ្រិចដែលខ្ញុំយកចេញពីសាប៊ូលាងមង្គុនចាមួយទៀតគឺខ្ញុំប្រើកាបេសៀទៅទេមួយទៀតសម្រាប់ធ្វើប្រតិកម្មហើយស្លឹកអាលុយមីញ៉ូមហើយនៅក្នុងនោះគឺខ្ញុំបានកាត់ដោយកន្ត្រៃទំហំរបស់វាគឺ1សង់ទីម៉ែត្របណ្ដោយរបស់វាគឺ5សង់ទីម៉ែត្រហើយនឹងសារ៉ាំងនឹងទាំង1ម៉ែត្រចាហើយនៅក្នុងពេលពិសោធន៍គឺយើងត្រូវវាស់សីតុណ្ហភាពបន្ទប់សិនចង់ដឹងថាបន្ទប់របស់យើងឥឡូវហ្នឹងមានសីតុណ្ហភាពប្រមាណចាបន្ទាប់មកទៀតអ្នកគ្រូយកទាំង1ម៉ែត្ររបស់យើងជ្រលក់ចូលនៅក្នុងសាប៊ូលាងបង្គន់ដើម្បីដឹងពីសីតុណ្ហភាពរបស់វាចាចាបន្ទាប់មកទៀតគឺយើងយកសារ៉ាំងនេះវាស់យកអាស៊ីតក្លូរីដ្រិចរបស់យើងចំនួន10មីលីលីត្រដាក់ចូលក្នុងកែវបេសាហើយយើងយកស្លឹកអាលុយមីញ៉ូមដាក់ចូលបន្ទាប់មកទៀតគឺយើងត្រូវវាស់សីតុណ្ហភាពនៅក្នុងសូសចុងកែវបេសានេះតើសីតុណ្ហភាពវាយ៉ាងដូចម្ដេចដែរចាអ្នកគ្រូយល់ទេអញ្ចឹងចាប់ដើមវាសាចាយល់អញ្ចឹងអ្នកគ្រូចាប់ដើមធ្វើចា
ចាអញ្ចឹងនៅពេលនេះខ្ញុំសង្កេតឃើញថាសីតុណ្ហភាពក្នុងបន្ទប់របស់យើងគឺមាន31អង្សាចាចាបន្ទាប់មកគឺខ្ញុំត្រូវយកទៅម៉ែត្រយកមកវាស់អាស៊ីតអអាស៊ីតរបស់យើងខ្ញុំឃើញថាសីតុណ្ហភាពរបស់វាគឺនៅ31អង្សាដដែលចាគឺនៅក្នុងបន្ទប់ដែរចាដដែលចាដូចសីតុណ្ហភាពបន្ទប់ដែរចាំបង្កករនេះយើងវល់អាស៊ីតនេះគឺចំនួន10មីលីលីត្រនំមីលីលីត្រឬហើយចាក់ចូលក្នុងនេះចាហើយបន្ទាប់មកយើងត្រូវយកសណ្ដឹកលុយញោមនេះតម្លាក់ចូលក្នុងនេះអ្នកគ្រូចាពេលយើងតម្លាក់ចូលហើយយើងចាំបាច់ត្រូវតែវាស់តែម្ដងឬមួយទៅអត់មានប្រតិកម្មបន្តិចសិនណាគ្រូអ្នកគ្រូអាចវាស់តែម្ដងក៏បានព្រោះយើងចង់ដឹងថាតើស្ថានភាពរបស់វាប្រែប្រួលចាអញ្ចឹងយើងសង្កេតមើលតាមម៉ែម្ដងទៀតយើងឃើញថានៅតែ31អង្សាដដែលទេចាអញ្ចឹងខ្ញុំចាប់ផ្ដើមវាស់អ្នកគ្រូសង្កេតឃើញមិនដែរស្ថានភាពរបស់យើងចាវាឡើងដល់32ហើយអញ្ចឹងយើងនៅព្យាយាមមើលតទៅទៀតអ្នកគ្រូចាហើយនៅក្នុងកៅអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរចានៅក្នុងកៅយើងឃើញមានពពុះច្រើនអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរចំតាមម៉ែរបស់យើងឡើងទៀតហើយឡើងបាន34អង្សាចឹងសង្កេតមើលដល់ណា740ចា740អង្សាអញ្ចឹងពេលឃើញពពុះអញ្ចឹងខ្ញុំចង់ស្ទាបបាតកាយមើលតើយ៉ាងម៉េចដែរអូឡើងក្តៅចាអត់កាយចឹងឃើញថាបានគឺកាយផ្នែកខាងក្រោមវាក្តៅដែរឥឡូវអ្នកគ្រូសង្កេតតាមម៉ែត្ររបស់យើងយ៉ាងម៉េចដែរឡើងទៀតឬក៏នៅដដែលឬក៏ចុះចាពេលនេះខ្ញុំសង្កេតឃើញថាតែម៉ែត្រយើងឡើងដល់ទៅ40អង្សាហើយលែងឃើញឡើងតទៅទៀតហើយចាតែឥឡូវតែឥឡូវឃើញថាវាចុះវិញបន្តិចហើយចាអញ្ចឹងមានន័យថាប្រតិកម្មរបស់យើងគឺចប់ហើយមានប្រតិកម្មអស់ហើយចាចេញគ្រូអាចសេសម័យការតាមប្រតិកម្មរវាងប្រតិកម្មអាស៊ីតក្លូរីត្រិចនិងអាលុយមីញ៉ូមបានទេចាបានចាចាអ្នកគ្រូហេតុអ្វីបានជាពេលដែលយើងដាក់ស្លឹកអាលុយមីញ៉ូមចូលក្នុងអាស៊ីតនឹងហើយវាមានបញ្ចេញកម្ដៅទៅវិញអ្នកគ្រូចាអញ្ចឹងដោយសារប្រតិកម្មហ្នឹងជាប្រតិកម្មបញ្ចេញកម្ដៅមានន័យថាប្រតិកម្មមួយជាប្រតិកម្មបញ្ចេញកម្ដៅគឺនៅពេលដែលវាមានប្រតិកម្មវាត្រូវការបញ្ចេញកម្ដៅទៅមជ្ឈដ្ឋានខាងក្រៅចាចាអញ្ចឹងខ្ញុំចង់ដឹងទៀតថាក្រៅពីស្លឹកអាលុយមីញ៉ូមជាមួយនឹងអាស៊ីតក្លូរីត្រិចហ្នឹងតើអ្នកគ្រូអាចយកអ្វីមកជំនួសបានទៀតទេចំពោះស្លឹកអាលុយមីញ៉ូមគឺយើងអាចប្រើសបកកំប៉ុងភេសជ្ជៈរបស់យើងមកប្រើជំនួសបាន
ចា៎ហើយប្រតិកម្មផ្សេងក្រៅពីលុយញោមជាមួយនឹងអាស៊ីតក្លូរីតគឺយើងអាចធ្វើប្រតិកម្មរវាងដៃគោលហើយនឹងទង់ដែងសូលផាតបានចា៎ចឹងយើងអាចជំនួសដោយដៃគោលនឹងទង់ដែងសូលផាតចា៎ចា៎ប្រើប្រតិកម្មមួយហ្នឹងក៏ជាប្រតិកម្មបញ្ចេញកម្លាំងដែរអ្នកគ្រូថ្ងៃនេះអ្នកគ្រូនឹងលើកយកពិសោធន៍អីមកបង្ហាញចា៎ខ្ញុំមានពិសោធន៍មួយដែលគេឲ្យឈ្មោះថាប្រតិកម្មស្រូវកម្ដៅអញ្ចឹងនៅក្នុងនេះគឺសម្ភារៈដែលមានគឺជីឡៅស្លាបព្រាទែម៉ូម៉ែតម្សៅសូដ្យូមបីកាបូណាតម្សៅអាស្ពីរីននេះគឺថ្នាំអាស្ពីរីនដែលម្សៅនេះខ្ញុំកិនរួចហើយហើយចានអាលុយមីញ៉ូមទឹកហើយបំពង់សាក់ជាមួយនឹងជើងទម្រសារ៉ាងសម្រាប់វាល់មិតទឹកនិងក្រដាសចា៎អញ្ចឹងនៅក្នុងការពិសោធន៍ដើម្បីធ្វើប្រតិកម្មស្រូបកម្ដៅតើដំណើរការពិសោធន៍នេះគឺធ្វើយ៉ាងដូចម្ដេចចា៎អញ្ចឹងដើម្បីធ្វើដំណើរការពិសោធន៍នឹងប្រព្រឹត្តទៅបានល្អជំហានទី1អ្នកគ្រូត្រូវសង្កេតមើលតែមួយម៉ែត្រឲ្យដឹងថាមុនពេលវាស់តើមានសីតុណ្ហភាពប៉ុន្មានចា៎បន្ទាប់មកទៀតអ្នកគ្រូត្រូវវាស់យកតែមួយម៉ែត្រនេះមកវាស់សីតុណ្ហភាពទឹកចា៎ចា៎ឲ្យដឹងសីតុណ្ហភាពរួចហើយកត់ត្រាសីតុណ្ហភាពរបស់ទឹកបន្ទាប់មកទៀតអ្នកគ្រូត្រូវយកម្សៅអាស្ពីរីនចាកន្លះស្លាបព្រាជាមួយនឹងម្សៅសូដ្យូមបីកាបូណាតកន្លះស្លាបព្រាលាយចូលគ្នាចាចាលាយចូលគ្នាហើយអ្នកគ្រូត្រូវយកតែមួយម៉ែត្រនេះមកវាស់សីតុណ្ហភាពនេះទៀតរួចអ្នកគ្រូកត់ត្រាទុកផងចាចាបន្តមកគឺយើងចាប់ផ្ដើមយកម្សៅទាំងនេះយកមកដាក់ចូលនៅក្នុងបំពង់សាចាហើយអ្នកគ្រូត្រូវយកសារ៉ាងនេះសម្រាប់វាល់ទឹក10មីលីលីត្រចាបញ្ចូលនៅក្នុងនេះរួចហើយអ្នកគ្រូត្រូវការប្រើតែមួយម៉ែត្រទៀតហើយសម្រាប់វាស់ថាតើសីតុណ្ហភាពនៅពេលដែលធ្វើប្រតិកម្មនេះមានប៉ុន្មានចាបន្ទាប់មកអ្នកគ្រូត្រូវតាមដានហើយកត់ត្រាសីតុណ្ហភាពក្រោយពិសោធន៍នៅពេលនេះផងចាចាអញ្ចឹងឥឡូវសូមឲ្យអ្នកគ្រូចាប់ផ្ដើមធ្វើដំណើរការពិសោធន៍បានហើយបានហើយអ្នកគ្រូចាបានហើយកន្លះសាប្រេងបានហើយចាអញ្ចឹងអ្នកគ្រូសង្កេតមើលមើលតើមានសីតុណ្ហភាពប្រមាណសីតុណ្ហភាពតែអាម៉ាត់យើងបង្ហាញឥឡូវហ្នឹងគឺ35អង្សាសេចាគឺ35អង្សាឥឡូវអ្នកគ្រូត្រូវមកវាស់នៅលបាយម្សៅទាំងពីរនេះចាអញ្ចឹងខ្ញុំជួយការឲ្យអ្នកគ្រូសង្កេតឲ្យអ្នកគ្រូត្រូវកត់បន្ទាប់ពីដាក់ទៅដូចជាអត់ប្រែប្រួលគឺម្សៅរបស់យើងគឺ35អង្សាសេចាអញ្ចឹងយើងឃើញថាសីតុណ្ហភាពมันប្រែប្រួលទេលបាយម្សៅទាំងពីរនេះគឺនៅ35អង្សាដដែលអញ្ចឹងអ្នកគ្រូយកกระดาษជូតឲ្យស្អាតចាជូតតែមួយម៉ែត្ររួចហើយដាក់វាស់សីតុណ្ហភាពក្នុងទឹកចាអញ្ចឹងអ្នកគ្រូសង្កេតមើលទៀតតើសីតុណ្ហភាពទឹកយើងមានប៉ុន្មានសីតុណ្ហភាពរបស់ទឹកខ្ញុំឃើញតែម៉ែត្ររបស់យើងចាប់ដើមចុះបន្តិចម្ដងបន្តិចម្ដងចាអញ្ចឹងចុះដល់ណាអ្នកគ្រូ33អង្សាសេចាំវាឈប់ចុះទីតែអ្នកគ្រូចាំមើលបន្តិចទៀតមើល
ដល់ចោះទៀតទេអ្នកគ្រូចាបើអត់ចោះទៀតទេគឺយើងសន្មតយកត្រឹម33អង្សាចាបន្ទាប់មកយើងជូតទៀមណាត់ហ្នឹងឲ្យស្ងួតចាហើយអ្នកគ្រូត្រូវយកម្សៅល្បាយម្សៅនេះដាក់នៅក្នុងបំពង់សាកដោយប្រើជីឡៅនេះយើងដាក់ល្បាយម្សៅអាស្ពីរីនជាមួយនឹងសូដ្យូមកាបីកាបូណាតអ្នកគ្រូជួយកាន់ខ្ញុំសុំមើលខាងក្រោមចាំចាអ្នកគ្រូសង្កេតមើលបែរតិចទៀតស្ថានភាពរបស់យើងចុះនៅសល32នៅសល32ចាដូចអត់ចុះទៀតផងបានត្រឹមតែ32ណាអ្នកគ្រូអញ្ចឹងយើងសន្មតយកត្រឹម32ហ្នឹងតែម្ដងចាំចាអ្នកគ្រូកត់លទ្ធផលចាអញ្ចឹងអ្នកគ្រូសង្កេតឃើញហើយថាក្រោយពិសោធន៍តើទាំងប្រមាណរបស់វាមានប្រមាណទាំងប្រមាណរបស់យើងនឹងចង្អុលបង្ហាញថាវាមានស្ថានភាព32អង្សាសេចាអញ្ចឹងមុនពិសោធន៍តើអ្នកគ្រូសង្កេតឃើញប្រមាណដែរចាមុនពិសោធន៍នៅពេលដែលយើងយកទាំងប្រមាណវាស់ទៅក្នុងទឹកគឺស្ថានភាពរបស់ទឹករបស់យើងគឺ33អង្សាសេចំណែកឯល្បាយម្សៅសូដាហើយម្សៅសូដ្យូមបីកាបូណាតហើយនឹងអាស្ពីរីនគឺ35អង្សាសេចាអញ្ចឹងបន្ទាប់ពីយើងធ្វើល្បាយបញ្ចូលគ្នាយើងឃើញសីតុណ្ហភាពមួយគឺនៅ32អង្សាចាអញ្ចឹងអ្នកគ្រូសង្កេតឃើញថាសីតុណ្ហភាពនេះថយចុះឬកើនឡើងខ្ញុំសង្កេតឃើញថាស្ថានភាពថយចុះចាអញ្ចឹងសីតុណ្ហភាពថយចុះនេះគឺបញ្ជាក់ថាប្រតិកម្មរបៀបនេះគឺជាប្រតិកម្មស្រូបកម្ដៅចាអូអញ្ចឹងខ្ញុំយល់ហើយប្រតិកម្មស្រូបកម្ដៅមានន័យថាវាត្រូវការកម្ដៅដើម្បីធ្វើឲ្យមានបំរែបំរួលគីមីកើតឡើងចាហើយមួយទៀតចុះក្រៅពីអាស្ពីរីនតើយើងអាចធ្វើប្រតិកម្មជាមួយអីទៀតដើម្បីបានជាប្រតិកម្មស្រូបកម្ដៅចាអញ្ចឹងក្រៅពីអាស្ពីរីនគឺគេអាចប្រើម្សៅសដាលាយជាមួយនឹងទឹកខ្មេះក៏បានដែរអាចចំណុះបានដូចគ្នាចាសរុបមកប្រតិកម្មស្រូបកម្ដៅគឺជាប្រតិកម្មដែលស្រូបថាមពលកម្ដៅពីមជ្ឈដ្ឋានខាងក្រៅអូថ្ងៃនេះអ្នកគ្រូមានសម្ភារៈអ្វីច្រើនម្ល៉េះនៅលើតុនេះចាខ្ញុំសង្កេតឃើញមានតាំងពីឈើគូសសារ៉ាងអកលមានខ្សាច់មានចិញ្ចីមានស្កហើយជាពិសេសគឺខ្ញុំចាប់អារម្មណ៍ជាងគេនៅលើម្សៅសូដានេះអ្នកគ្រូយកមកប្រើចាចាតាមម្សៅសូដានោះមានឈ្មោះអ្វីទៀតនៅក្នុងធាតុគីមីរបស់យើងហើយមានរូបមន្តដូចម្ដេចម្សៅសូដានេះបើនៅក្នុងគីមីរបស់យើងវាមានឈ្មោះផ្សេងទៀតគឺសូដ្យូមបីកាបូណាតដែលមានរូបមន្ត N A H C O 3នេះហៅថា
សូយោមបីកាបូណាតចារូបមន្តវាអញ្ចឹងចាអញ្ចឹងពេលនេះអ្នកគ្រូលើកយកម្សៅហ្នឹងដើម្បីធ្វើពិសោធន៍អ្វីទៅអ្នកគ្រូចាលើកម្សៅនេះដើម្បីពិសោធន៍មួយតែមុនពិសោធន៍មួយហ្នឹងខ្ញុំសួរអ្នកគ្រូថាតើអ្នកគ្រូដឹងទេនៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងហ្នឹងតើគេយកម្សៅសូដាហ្នឹងសម្រាប់ធ្វើអ្វីទៅចាបើតើខ្ញុំដឹងគេច្រើនយកម្សៅសូដាហ្នឹងឬមួយគេហៅថាសូយោប៊ីកាបូណាតហ្នឹងយកទៅធ្វើជាមេនំចាធ្វើជាមេនំចុះក្រៅពីមេនំគេយកធ្វើអីទៀតអ្នកគ្រូដឹងទេខ្ញុំអត់ដែលដឹងដែរខ្ញុំដឹងទៅធ្វើមេនំតែប៉ុណ្ណោះចាអញ្ចឹងក្រៅពីធ្វើមេនំនោះគេយកទៅធ្វើអីផ្សេងច្រើនណាស់ដូចជាយកទៅលាយជាមួយទឹកដើម្បីសម្អាតសក់ចាហើយយកទៅផលិតនៅក្នុងថ្នាំដុសធ្មេញហ្នឹងក៏មានសូដ្យូមប៊ីកាបូណាតហ្នឹងដែរចាចាហើយគេអាចយកសូដ្យូមប៊ីកាបូណាតហ្នឹងទៅសម្អាតចានឆ្នាំងទៀតផងចាអញ្ចឹងគេយកទៅប្រើប្រាស់ច្រើនណាស់ចាអ្នកគ្រូក្នុងជីវិតប្រចាំថ្ងៃអញ្ចឹងមានសារៈសំខាន់ច្រើនណាស់ណាចំពោះម្សៅសូដាចឹងដូចជាអ្នកគ្រូយកម្សៅហ្នឹងមកធ្វើអីឥឡូវបើមានសារៈសំខាន់ច្រើនប៉ុណ្ណឹងដែរចាថ្ងៃនេះខ្ញុំយកម្សៅសូដាហ្នឹងមកពិសោធន៍ដោយលាយជាមួយនឹងស្ករសជាមួយនឹងអាល់កុលហើយនឹងមានខ្សាច់ចាអញ្ចឹងអ្នកគ្រូចាំសង្កេតមើលដំណើរការពិសោធន៍នេះទាំងអស់គ្នាចាអញ្ចឹងមុនដំបូងហ្នឹងគឺយើងយកម្សៅសូដានេះតែ1ក្រាមទេនេះជំជីងសម្រាប់ខ្លាំងអ្នកគ្រូចាតបមកយើងយកស្ករសនេះ8ក្រាមលាយជាមួយគ្នាចាហើយបន្តមកទៀតអ្នកគ្រូវាល់អាល់កុល6មីលីលីត្រដោយប្រើស្រាងនេះណាចាហើយបន្តពីបានហើយអ្នកគ្រូចាក់ចូលគ្នាចាចាក់ចូលគ្នាកូរចាហើយបន្តមកអ្នកគ្រូប្រើចង្កឹះនេះចុចឲ្យចំកណ្ដាលនៃខ្សាច់នេះចាបន្តពីចុចហើយអ្នកគ្រូយកសារធាតុដែលអ្នកគ្រូលាយហើយហ្នឹងបន្តចូលទៅក្នុងកណ្ដាលនៃខ្សាច់ដែលអ្នកគ្រូបានចោះរុនវិញហ្នឹងចាបន្តមកអ្នកគ្រូយកអកលអកលសុតចាអ្នកគ្រូជ្រោចជុំវិញរុនព្រមខែរបស់វានេះចាបន្តពីអ្នកគ្រូជ្រោចអកលហើយអ្នកគ្រូកេះចង្កុះអុចអុចបិឆេះវាតែម្ដងហើយអ្នកគ្រូសង្កេតមើលដំណើរការពិសោធន៍ទាំងអស់គ្នាចាតោះនេះអ្នកគ្រូចាអញ្ចឹងចាប់ដើមធ្វើអ្នកគ្រូចាចាប់ដើមមុនដំបូងអ្នកគ្រូថ្លឹងអញ្ចឹងយើងថ្លឹងអ្នកគ្រូ0.5ចាអ្នកគ្រូផាត់សបកចេញវាសិនណងហើយបើមកអ្នកគ្រូថ្លឹងតាម1ក្រាមមកលើបាត់ហើយអ្នកគ្រូបាន1ក្រាមចាតបមកអ្នកគ្រូចាដាក់ស្ករ8ក្រាមចាតែយើងបានអង្គធាតុទាំងពីរចង្កោវាឲ្យចូលគ្នាហើយអ្នកគ្រូវាល់អាកល6មីលីលីត្រមកបានចាអង្គហើយ6មីលីលីត្រ
ាប់តែគ្រូកោវាតាមតាប់កោបានហើយអ្នកគ្រូចុចចាំកដាលចារួចយើងយកចារួចបតកចូលទៅក្នុងរុនហ្នឹងចាំរកអីដឹងណែបន្តិចទៅបានច្រើនតាអញ្ចឹងយើងប្រើប៉ុណ្ណឹងសិនតបមកអ្នកគ្រូយកអកលរួយជុំវិញនៃរុននឹងទៅប្រើអកលនេះប្រហែលហើយអ្នកគ្រូពេលហ្នឹងអត់កំណត់ទេអ្នកគ្រូពេលហ្នឹងយើងថ្ងៃយើងគ្រាន់តែស្រោចវាឲ្យសើមជុំវិញនៃប្រឆេះហ្នឹងមកចិត្តប្រឆេះតិចចាចាបានហើយចាបន្តមកអ្នកគ្រូជួយគុកយើងចោលអកលចេញឲ្យឆ្ងាយបន្តិចកាលណាវាត្រូវកម្ដៅខ្លាចវាឆាបត្រូវចាអញ្ចឹងអ្នកគ្រូពេលគេឲ្យអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចតើវិឆេះវាយ៉ាងម៉េចចាវិឆេះតែនិយាយឃើញវាចាវិឆេះហើយចាញ់ជាអណ្ដាតភ្លើងហ៎ចាទិញអ្នកគ្រូមានសង្កេតឃើញយ៉ាងម៉េចដែរពេលវិឆេះហ្នឹងខ្ញុំសង្កេតឃើញថាមានវាដូចជាមានភាពខ្មៅឈូកហ្នឹងផុសឡើងលើចាផុសឡើងលើចាំមើលវាផុសឡើងបន្តទៀតតើទេយើងសង្កេតមើលអូខ្ញុំសង្កេតឃើញថាមានប្រឆេះខ្មៅនេះវាកាន់តែលូតឡើងវែងចេញរាងកោងល្អមើលតើអ្នកគ្រូចាចាចាំបានអ្នកគ្រូដឹងទេហេតុអីបានជាប្រឆេះហ្នឹងវាជួយឲ្យលូតចេញមកអញ្ចឹងដោយសារបើតាមខ្ញុំប៉ាន់ស្មានទៅគឺដោយសារតែការឆេះរវាងស្ករហើយនឹងម្សៅសូដាចាឆេះរវាងស្ករនិងម្សៅសូដាហើយនៅក្នុងនោះទៀតខ្ញុំបានដឹងថាគឺម្សៅសូដានោះវាជាមេនំចាចាចាអញ្ចឹងគឺដោយសារតែអាជាតិមេនំហ្នឹងទៅធ្វើឲ្យវានឹងរីកតោងធំចាចាចាដោយសារម្សៅសូដាហ្នឹងកាលណាវាឆេះទៅធ្វើឲ្យប្រឆេះហ្នឹងវារិចប៉ောင်းធំចាអញ្ចឹងក្រោយពីពិសោធន៍ចប់ហ្នឹងតើអ្នកគ្រូសង្កេតឃើញយ៉ាងដូចម្ដេចទៅចាពេលដែលពិសោធន៍ចប់ខ្ញុំសង្កេតឃើញថាមានប្រឆេះពណ៌ខ្មៅហ្នឹងវាលូតចេញបន្តិចម្ដងពីរុនខ្សាច់ដែលយើងបានដាក់រុនហ្នឹង
ចាចាតើវាបណ្ដាលមកពីអ្វីអ្នកគ្រូបានជាធ្វើឲ្យវាលូតចេញបន្តិចម្ដងបន្តិចម្ដងយ៉ាងដូចនេះចាវាបណ្ដាលមកពីអ្វីអញ្ចឹងអ្នកគ្រូដឹងហើយពីដើមហើយយើងធ្វើប្រឆេះនោះក៏យើងមានអីខ្លះចាគឺម្សៅសូដាស្ករសនិងអាកុលចាអញ្ចឹងនៅពេលម្សៅសូដានេះទូថាអំពូលគ្រប់គ្រាន់វាត្រូវបានបំបែកចាអញ្ចឹងអ្នកគ្រូអាចសរសេរសមីការបានទេចាអញ្ចឹងសមីការគឺយើងសរសេរពីចំហើយម្សៅសូដាដែលត្រូវបានបំបែកចាចាចាខ្ញុំសរសេរបានយ៉ាងដូចនេះចាអញ្ចឹងនេះបំកាលណាមសោស្ដាទទួលថាអំពូលគ្រប់គ្រាន់វាបានបំបែកចាបំបែកទៅជាអីខ្លះទៅជាសូដ្យូមកាបូណាតកាបូនឌីអុកស៊ីតនឹងតើចាអញ្ចឹងក្នុងអង្គធាតុនោះវាមាន3ចាអញ្ចឹងគឺថានិយាយមិញគឺម្សៅសូដាចុះស្ករវិញកាលណាវាត្រូវកម្ដៅវាយ៉ាងម៉េចដែរអ្នកគ្រូចាអញ្ចឹងបានន័យថានៅពេលស្ករពេលដែលយើងដុតគឺវារងប្រតិកម្មជាមួយនឹងដុតកម្ដៅវារងប្រតិកម្មជាមួយនឹងអុកស៊ីសែនចាវារងនឹងប្រតិកម្មអុកស៊ីសែនអញ្ចឹងអ្នកគ្រូសរសេរសមីការបញ្ជាក់ផងចាស្ករមានរូបមន្ត C12H22O11 បូកជាមួយនឹង O គឺយើងបានCO2 បូកនឹងទឹក H2O ចាអញ្ចឹងនេះស្ករខ្លះត្រូវបានឆេះចាចំហេះហ្នឹងវាមានប្រតិកម្មមួយអុកស៊ីសែនអញ្ចឹងយើងទទួលបានកាបូនឌីអុកស៊ីតនឹងទឹកចាចុះយើងមានប្រតិកម្មអីបន្តទៀតទេអ្នកគ្រូចាខ្ញុំឃើញមាននៅសល់ខ្ជូងខ្មៅនេះទៀតអ្នកគ្រូចាខ្ជូងខ្មៅនេះវាម្ដាលមកពីអ្វីអ្នកគ្រូដឹងទេចាខ្ញុំអត់បានដឹងទេចាម្ដាលមកពីស្ករខ្លះវាមានថាមពលគ្រប់គ្រាន់គឺវារងនឹងប្រតិកម្មចំហេះអញ្ចឹងយើងទទួលបានកាបូនឌីអុកស៊ីតនឹងទឹកចាអញ្ចឹងនៅក្នុងនោះស្ករមួយចំនួនទៀតវាដោយសារថាមពលមិនគ្រប់គ្រាន់នោះគឺវាបំបែកតែម្ដងទៅជាកាបោននឹងទឹកចាកាបោននឹងទឹកតែម្ដងចាអញ្ចឹងលទ្ធផលខុសគ្នាខាងលើយើងទទួលបានកាបោនឌីអុកស៊ីតតខាងក្រោមសមីការយើងខាងក្រោមនេះយើងទទួលបានតែកាបោនទេចាអញ្ចឹងយើងត្រង់សមីការកាបោននេះ12ចាអ៊ីត្រូសែនជាង22អញ្ចឹងយើងដាក់កន្លែងនេះមាន2ហើយយើងដាក់11ចា11ទៅ22អញ្ចឹងអុកស៊ីសែនយើងស្មើចាស្មើ11ដូចគ្នាចាអញ្ចឹងតើអ្នកគ្រូដឹងទេមូលហេតុអីបានជាប្រឆេះនោះរីកធំអញ្ចឹងបើតាមខ្ញុំគិតដោយសារគឺបណ្ដាលមកពីសូដ្យូមបីកាបូណាតចាសូដ្យូមបីកាបូណាតចាដោយសារសូដ្យូមបីកាបូណាតនេះចាករណីមួយទៀតគឺដោយសារអីដោយសារវាទទួលអំពូលគ្រប់គ្រាន់យើងទទួលបានសេអូដឺនេះកាបូនឌីអុកស៊ីតនេះច្រើនអញ្ចឹងធ្វើឲ្យប្រឆេះយើងនឹងរីកធំបានចាចាចុះនៅមួយទៀតចុះអកលយើងប្រើសម្រាប់ធ្វើអីទៅអ្នកគ្រូ
នឹងប្រើវាសម្រាប់ជួយឲ្យវាឆេះចាជួយឲ្យវាផ្ដោតតាមពលគ្រប់គ្រប់គ្រាន់គ្រប់គ្រាន់ចាសម្រាប់ឲ្យប្រតិកម្មដំណើរការបានចាអ្នកគ្រូថ្ងៃនេះអ្នកគ្រូស្ទ្រីមសម្ភារៈមានម្រេចមានសាប៊ូលាងដៃហើយទឹកមួយចានតើអ្នកគ្រូនឹងធ្វើពិសោធន៍អីមកបង្ហាញចាគឺថ្ងៃនេះខ្ញុំចង់បង្ហាញពិសោធន៍អ្នកគ្រូមួយស្ដីអំពីចលនារបស់ក្រមម្រេចលើផ្ទៃទឹកចាចលនាក្រមម្រេចលើផ្ទៃទឹកចាអ្នកគ្រូដំណើរការពិសោធន៍នោះអ្នកគ្រូធ្វើយ៉ាងដូចម្ដេចដែរចាដំណើរការពិសោធន៍គឺអ្នកគ្រូអាចយកក្រមម្រេចយកមកដាក់នៅក្នុងចានទឹករួចហើយយកម្រាមដៃយើងមកប៉ះនឹងសាប៊ូរួចយកសាប៊ូហ្នឹងយកមកដាក់នៅក្នុងទឹកចាពេលហ្នឹងយើងនឹងឃើញចលនាក្រមម្រេចអញ្ចឹងដូចម្ដេចខ្លះចាអញ្ចឹងអ្នកគ្រូចាប់ដើមធ្វើចលនាទៅចាឥឡូវយើងចាប់ដើមប្រឡាក់ដៃជាមួយសាប៊ូបន្ទាប់មកយកវាដាក់ក្នុងចានទឹកតាមសង្កេតមើលផងតើវាយ៉ាងម៉េចខ្ញុំសង្កេតឃើញថាម្រេចរបស់យើងត្រូវបានញែកទៅផ្នែកខាងនៃចានអ្នករូបហេតុអីបានជាម្រេចរបស់យើងនៅពេលដែលយើងដាក់ដៃជាមួយនឹងសាប៊ូហើយយកទៅដាក់ម្រេចរបស់យើងញែកទៅខាងនៃចានបែបហ្នឹងចាពីព្រោះថាសាប៊ូនេះវាបានទៅកាត់ដំណឹងផ្ទៃទឹកនៅផ្នែកកណ្ដាលចាននេះទៅធ្វើឲ្យវារុញច្រានក្រមម្រេចនេះទៅផ្នែកខាងនៃចានចាអ្នកគ្រូធ្លាប់ឃើញដំណក់ទឹកនៅលើស្លឹកឈូកទេចាខ្ញុំធ្លាប់ឃើញចាតើរាងរបស់ដំណក់ទឹកហ្នឹងវាយ៉ាងដូចម្ដេចដែរចាឃើញដំណក់ទឹកហ្នឹងរាងមូលហើយវារមៀលចុះឡើងនៅលើស្លឹកឈូកចាថ្ងៃនេះខ្ញុំនឹងលើកយកពិសោធន៍មួយដែលមូលហេតុដំណក់ទឹកវារាងមូលនៅលើស្លឹកឈូកចាចាហើយនៅក្នុងដំណើរការពិសោធន៍របស់យើងយើងត្រូវការសម្ភារៈសារ៉ាងសាប៊ូលាងដៃពី8បន្តក់ប្រដាប់គៀបក្រដាសកៅទឹកហើយនឹងទឹកចានៅក្នុងដំណើរការពិសោធន៍គឺយើងត្រូវចាក់ទឹកនៅក្នុងដបនេះទៅក្នុងកែវប៉ុន្តែអ្នកគ្រូលើយ៉ាងណាគឺចាក់កំឲ្យវាហៀដោយចិត្តពេញកែវអ្នកគ្រូប្រើសារ៉ាងនេះបន្តដើម្បីកំឲ្យវាហៀចាបន្តមកទៀតអ្នកគ្រូត្រូវយកប្រដាសគៀបក្រដាសដាក់ចូលថ្នមថ្នមទៅក្នុងកែវទឹករបស់យើងប៉ុន្តែអ្នកគ្រូគិតថានៅពេលដែលអ្នកគ្រូដាក់ប្រដាប់គៀបក្រដាសហ្នឹងតើវាលិចឬក៏អណ្ដែតលើផ្ទៃទឹកសម្រាប់ខ្ញុំគិតថាលិចចាលិចទេចាចាឥឡូវនេះអ្នកគ្រូយល់ពីដំណើរការពិសោធន៍នៅចាខ្ញុំយល់ហើយចឹងអ្នកគ្រូសូមចាប់ដើមធ្វើខ្ញុំចាប់ដើមធ្វើដំបូងគឺយើងត្រូវចាក់ទឹកចូលក្នុងកែវចាពេញល្មមហើយឬមកចូលអាចបន្ថែមទៀតបន្តមកអ្នកគ្រូសាកល្បងដាក់ប្រដាប់គៀបប្រដាសបែបនេះថ្នមថ្នម
ចូលទៅក្នុងទឹកហ្នឹងចាអញ្ចឹងទឹកហ្នឹងយើងដាក់ប៉ុណ្ណឹងល្មមណាគ្រូចាចាអញ្ចឹងអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរចំពោះគ្រាប់គៀបដែលអ្នកគ្រូដាក់ចូលចាពេលដែលខ្ញុំដាក់ចូលទៅគឺដាក់ចំនួន5ហើយឥឡូវនេះឃើញលិចទៅក្នុងទឹកហ្នឹងគឺមាន3ហើយនៅអណ្ដែត2ចាហេតុអីបានវាអណ្ដែតចឹងអ្នកគ្រូចាវាអណ្ដែតនៅផ្នែកខាងលើហ្នឹងដោយសារមូលគៀវទឹកវាបង្កើតបានជាដំណឹងទៃទឹកចាហើយដំណឹងទៃទឹកហ្នឹងគឺវាកើតឡើងអំពីសម្ព័ន្ធអ៊ីដ្រូសែនរវាងមូលគៀវទឹកនិងមូលគៀវទឹកហើយវាមានអន្តរកម្មជាមួយគ្នានឹងគឺខ្សោយចាហើយក៏ដាក់ក្របប្រដាប់គៀបក្រដាស់ហ្នឹងបើសិនមកយើងដាក់មិនប្រុងប្រយ័ត្នទេវាធ្លាក់ដូចអ្នកគ្រូឃើញខាងក្រោមអញ្ចឹងអញ្ចឹងការដាក់ដើម្បីឲ្យវាដាច់នៅលើផ្ទៃទឹកហ្នឹងគឺអ្នកគ្រូត្រូវប្រើបំរុងប្រយ័ត្នខ្ពស់ចាចាហើយមួយទៀតខ្ញុំយកសាប៊ូលាងដៃមកប្រើអញ្ចឹងនៅពេលដែលខ្ញុំបតក់វាមួយដំណក់នៅលើកែវទឹករបស់យើងតើអ្នកគ្រូអាចទាយថាក្របកັບរបស់យើងនៅតែអណ្ដែតឬក៏វាលិចខ្ញុំគិតថាវានៅតែអណ្ដែតចាចេះគ្រូសាក់ដបងបតក់វាមួយដំណក់ចូលក្នុងកែវទឹករបស់យើងមើលចាគ្រាន់តែដាក់សាប៊ូចូលព្រៀមយើងឃើញថាក្របកັບហ្នឹងគឺវាលិចតើវាបណ្ដាលមកពីអ្វីអ្នកគ្រូចាដោយសារមូលគីរបស់សាប៊ូនោះវាទៅកាត់ដាច់ដំណឹងទៃទឹករបស់ទឹកចាវាទៅបំផ្លាញដំណឹងទៃទឹករបស់ទឹកជាហេតុធ្វើឲ្យទឹករបស់យើងមិនអាចទ្រទម្ងន់ធ្ងន់របស់ប្រដាប់កັບបានចាអញ្ចឹងតាមរយៈពិសោធន៍នេះប្រសិនបើយើងប្រើប្រាស់សាប៊ូហើយយើងចាក់វាបញ្ចូលទៅក្នុងប្រភពទឹកដូចជាទឹកបឹងទឹកស្ទឹងជាដើមតើវាផ្ដល់ផលប៉ះពាល់អ្វីខ្លះដល់សត្វដែលរស់នៅលើផ្ទៃទឹក